របៀបទី2នៅក្នុងការព្យាបាលរោគរឹងអណ្ដាតនេះគឺយើងប្រើរុក្ខជាតិជាឱសថតាមក្បួនតម្រាខ្មែរយើងគឺយើងប្រើត្រួយម្នាស់បូកជាមួយនឹងបណ្ដូលខ្នុរណាំងល្មុតវិធីផ្សំគឺយើងយកត្រួយម្នាស់និងបណ្ដូលខ្នុរណាំងល្មុតនេះយើងយកមកបុកបញ្ចូលគ្នាហើយយកទៅលាយជាមួយនឹងទឹកអង្ករយកទៅលាបនៅលើអណ្ដាតនឹងផងយកមកហូបផងឱសថនេះប្រកាយស័ក្តិសិទ្ធិណាស់សម្រាប់រោគរឹងអណ្ដាត